Thank you.
ถอดนู่นถอดตัวน้องมัน
تبرك ما كنا تبرك تنجرك معي ما كنا لا احنا تخيل شبرك ما كنا ما كنا تبرك ما كنا نعم تبرك ما كنا داي كنا تمك لون تنج داي هاي داي شب داي كيب Okay, bang Sam. Nung mau cuy kita dah mana? Sal. Thank you.
ឆាប់រឹកមកឡើងមកប្រយាយតិចទៀតគឺតែប្រយាយខ្ញុំណាតែគឺគាត់លេងមកហ្នឹងណាហ្នឹងអត់មើលអត់មានដល់កងក្រុមហ្នឹងណាគាត់ណាអត់ឌីមដៃហ្នឹងអីអាក់ថាក្មេងអត់ល្អយល់ទេអត់ឌីមមើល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 ណែណែណែទូទូអើយទូទូណាណាអូឡើងរឹងណាស់ម៉ាណាដាច់ផ្ងាដូចមុនហ្នឹងណារឹងកំប្រឹងវិញណាខំប្រឹងឈោដាក់ក្នុងនេះឈោទៅណាឈោក៏ប្រឹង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 ណាណាស់ខ្វេឆ្លាតលោកមិនមកអត់មួយខោចង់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 ខ្លួនណាតើមកគាត់លេចចេះដែរមកអឺណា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 តូតូអមៃទេញ៉ាំមើលទូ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 វ៉ៃទូទូវ៉ៃញ៉ាំប្រាំចោលลูกให้จะนักอันขวัญมันเต็มแล้วกันตุ๊ดตัวขยำออกไปอย่าให้กันนะนะนะตุ๊ดตัวตุ๊ดตัวរួចមកញ៉ៃណាតែមានដៃទៅហ៎ស្ដួយដៃអស់ខូចដៃអស់ម៉ាំនេះម៉ាំទៅលើកម៉ាំស្អែតហើយយកមេដៃទៅម៉ាំអត់ចេះស្ដាប់អត់ម៉ាំយកទៅល្មៃ
rừng nè yeah. rừng nè dừng bộ em mâm mày đây đọc quay lừa ấy thứ tư thứ tư cho bạn ăn biên tiền nước quay nó biên tiền sao nhớ mày đầy không biên nó sức rồi chứ Thank you.
sẽ làm thế nào.